ដល់បរិយាកាសនេះដល់នេះក៏មកជ្រាបមួយបាត់ខ្ញុំជួនជាតាបងប្អូនខ្ញុំកតញ្ញូយទីមេត្រីបាទជម្រាបមួយបាត់មានចំណងជើងថាអូនជួបបងនៅយូស៊ីឡែនសម្រាប់កំសាន្តដូចតទៅ